បាទគោរពជំរាបសួរលោកយាយលោកតាមីងពូសប្បុរសជនអ្នកទស្សនាទាំងក្នុងនិងក្រៅប្រទេសនៅក្នុង Channel YouTube របស់ខ្ញុំបាទសម្បត្តិជនចិត្តល្អជាទីគោរពជាទីស្រឡាញ់បាទថ្ងៃនេះខ្ញុំមានជំនួយឧបត្ថម្ភសម្រាប់ការធ្វើផ្ទះលោកយាយទីវណ្ណាបាទដែលគាត់ជាចាស់ចរាខ្សត់ខ្សោយដែលរស់នៅម្នាក់ឯងបាទគឺជំនួយឧបត្ថម្ភពីលោកតាលឿងប៊ុនហើយនិងលោកយាយលឹមពូចព្រមទាំងក្រុមគ្រួសារកូនចៅរបស់លោកយាយនិងលោកតាដែលរស់នៅរដ្ឋ California សហរដ្ឋអាមេរិកបាទហើយនឹងអ្នកមីងសុផលភិក្ខិតហើយនឹងលោកពូខេនភិក្ខិតបាទព្រមទាំងកូនប្រុសរ៉ូបឺតភិក្ខិតដែលរស់នៅរដ្ឋមីនេសូតាសហរដ្ឋអាមេរិកដែលគាត់រួមថវិកាជំនួយ$120សម្រាប់ជួយបង្គ្រប់ថ្លៃជាងក្នុងការធ្វើផ្ទះថ្លៃជាងថ្លៃខ្វះសម្ភារៈហើយនឹងចាក់ដីបាទតែឥឡូវផ្ទះលោកយាយនៅខាងនោះផ្ទះធ្វើថ្មីតែនេះកន្លែងផ្ទះចាស់បាទឥឡូវគោរពអញ្ជើញយាយតាអ៊ំពូមីងបងប្អូនបាទមកមើលកន្លែងផ្ទះចាស់លោកយាយបន្តិចជំរាបសួរលោកយាយបាទចៅថាទៅមើលលោកយាយកន្លែងផ្ទះថ្មីឥឡូវថ្ងៃនេះស្រាប់មកជួបលោកយាយនៅកន្លែងទីតាំងចាស់នេះលោកយាយឲ្យរើអរញ្ញាប់គេទៅចលខ្ញុំពីថ្ងៃហើយពីបីដងអររើកន្លែងខ្ញុំទៅពេទ្យសុំគេឲ្យខ្ញុំរើហ្នឹងឲ្យប្រញាប់គេត្រូវការយកដីជួលអត់អីទេរើចេះចឹងតាខ្ញុំកំពុងរើហ្នឹងបាទឲ្យគេជួយទេខ្ញុំធ្វើឲ្យយកអាហ្នឹងយកទៅធ្វើរោងបាយលោកយាយរោងបាយហ្នឹងអូដាក់ធ្វើរោងបាយចឹងអត់អីទេបាទហើយមានគេជួយដែរជួលគេជួលជួលគេអត់អីជួលគេជួយអាហ្នឹងហើយដែរលោកយាយមើលទៅចាហើយតែឲ្យផុតវិដីគេសិនយើងយកទៅរៀបពីនោះតាមក្រោយទៅបិចមិចដាក់កោយនោះទៅបាទលោកយាយបាទហើយគេវិញញាប់គេខឹងខ្ញុំអីទេបាទអត់ខឹងថាមិនអីទេរឿងកាត់ធ្លាប់ខ្ញុំថាទៅខ្ញុំអត់តទេបាទកាត់ធ្លាប់ឲ្យកន្លែងយើងនៅឲ្យអីណាយើងរើទៅគេអររយៈមើបាទនេះក៏រើធំណាលោកយាយរើធំរើធំហ្នឹងអាធំឈើយើងដំថែមនេះណាខ្ញុំរើតែរបស់ខ្ញុំទេបាទគេទុកឲ្យគេកុំឲ្យនេះឲ្យគេគេពងឲ្យទៀមទាក្រែងគេពងធ្វើរោងវិស័យមកដាក់ខ្ញុំថាចាំខ្ញុំបានក្រែងខ្ញុំឲ្យហើយអូខ្ញុំអត់ទុកទេបាទឥឡូវចៅមកថ្ងៃហ្នឹងក៏ត្រូវជួបចែកការងារថែមមួយលោកយាយដែរតែឥឡូវនេះលោកយាយរើអានេះយកទៅដាក់ផ្ទះថ្មីចោលសិនបាទពួកឯងគេប្រញាប់យកដីថ្ងៃនេះចៅមកជួបនេះដោយសារមានជំនួយឧបត្ថម្ភពីលោកតាលឿងប៊ុនលោកតាលឿងប៊ុនលោកយាយលឹមពូចហើយកូនចៅគាត់នៅរដ្ឋកាលីហ្វ័រញ៉ាហើយនឹងបងស្រីសុផលខេអូសុផលភិក្ខិតហើយនឹងបងប្រុសខេនភិក្ខិតព្រមទាំងកូនប្រុសគាត់រ៉ូបឺតភិក្ខិតដែលរស់នៅខាងរដ្ឋមីនេសូតាសហរដ្ឋអាមេរិកថ្ងៃមុនដែលយើងជជែកគ្នាលោកយាយជជែកគ្នាដែលធ្វើផ្ទះហ្នឹងມັນនៅខ្វះលុយឡើយជាង70ហើយទិញសម្ភារៈហ្នឹងខ្វះ70,000ខ្ញុំដែរខ្ញុំរាប់ថា $20ណោះអញ្ចឹង70និង20 90ហើយចង់ចាក់ដីមួយឡានទៀតដែលអ៊ំជាងក៏ថាពូជាងក៏ថា30ណាអញ្ចឹងបូកចុះនេះ120ចាបាទ120ដល់អញ្ចឹងទៅក៏ចប់ថវិកាក្នុង120ហ្នឹងឥឡូវលោកយាយលោកតាហើយនឹងបងប្រុសបងស្រីអ្នកមីងលោកពូហ្នឹងក៏ជួយមកប្រគ្រប់ចាគាត់ជួយមកហើយដល់ឡែកមានកញ្ចប់ថវិកាដែលសប្បុរសជននៅខាងពោមណាគាត់ជួយ500ធ្វើផ្ទះហ្នឹងគាត់ក៏មានកញ្ចប់ផ្សេងទៀតតែអាហ្នឹងឲ្យខ្ញុំហៅមកវគ្គនេះសិនចាំយើងបកលផ្ទះចាំខ្ញុំសរុបទូទាត់អីតាមហ្នឹងទៀតណាលោកយាយណាចាបាទលោកយាយមកកន្លែងមលប់បន្តិចលោកយាយកដៅណាតែគោលមួយអត់អីពាក់ស្បែកជើងខ្ញុំខ្លាចជន់អូលោកបាទតែគោលអូតែគោលអត់អីទេពាក់ស្បែកជើងបាទកន្លែងមលប់បាទមលប់មកបន្តិចដោយសារក៏កន្លងទៅលោកយាយក៏ធ្លាប់នៅកន្លែងនេះយើងនិយាយទៅគឺអត់ផ្លេចពីសេចក្តីល្អគុណស្រ័យដែលម្ចាស់ដីគាត់គេមានគុណលើខ្ញុំគាត់ធ្លាប់ឲ្យកន្លែងលោកយាយនៅបាទគាត់ឲ្យកន្លែងលោកយាយនៅឲ្យកន្លែងលោកយាយដាំដុះដំណាំឲ្យភ្លើងបំភ្លឺសពគ្រប់បែបយ៉ាងហើយដីនេះគាត់ថាគាត់ត្រូវការលក់តែគាត់ក៏មិនចង្អៀតចង្អល់ថាំងឲ្យលោកយាយចេញភ្លាមឯដែរគាត់ថាសំបីផ្ទះជំនួយដែលសប្បុរសជនជួយនឹងបើចង់សង់នៅលើនឹងក៏បានទៀតប៉ុន្តែគាត់ថាលោកយាយគាត់គិតអញ្ចេះបើយើងសង់ទៅគង់តាមគាត់លក់តដែលនាំតាំងថ្ងៃក្រោយពិបាករើពេលនេះលោកក្មួយជួយខ្ញុំមកថ្ងៃក្រោយរើទៅខ្ញុំបានអីបានអីរើបានលុយអីចាយវាយក្នុងការរើសុខបាទទៅវាមានពេលយូរបាទអានេះកន្លែងក្លុកកន្លែងផ្ទះដែលមុនគាត់នៅនេះណានិយាយតាអ៊ំពូមីងហ្នឹងគាត់ឲ្យឃើញទេបាទបាទឥឡូវនេះគឺមករើអារបស់ហ្នឹងគឺបោះលោកយាយពីមុនមកហ្នឹងយើងរើយកទៅទុកធ្វើផ្ទះបាយបាយខ្ញុំអត់បានព្រោះអស់លទ្ធភាពហើយតែអ្នកសប្បុរសជួយខ្ញុំក៏លុប
បាទលើសពីជីវិតខ្ញុំឥឡូវទៅចាំទៅជួបគ្នាមួយលោកយាយនៅអាកន្លែងទីតាំងផ្ទះថ្មីដោយសារថ្ងៃនេះមានជំនួយឧបត្ថម្ភលោកតាលឿងប៊ុនបាទលោកយាយលឹមពោចហើយកូនចៅរបស់លោកយាយលោកតាអ្នកមីងសផលនិងលោកពូខែនហើយនិងកូនប្រុសរ៉ូបឺតដែលគាត់ជាសប្បុរសជននៅខាងសហរដ្ឋអាមេរិកនោះគាត់ផ្ដល់ជំនួយបន្ថែមមក$120បាទគាត់ជួយឃើញសប្បុរសជនខាងពលមណាជួយធ្វើផ្ទះ500ហើយលើថានៅខ្វះជាងគាត់ក៏ផ្ដល់មកប្រគ្រប់បាទហើយគាត់ផ្ដល់មកហើយសប្បុរសជនដែលជួយធ្វើផ្ទះខាងអ្នកមីងលពូអ៊ំអីនៅខាងពលមណាគាត់ជួយមកទៀតបាទឥឡូវនេះខ្ញុំមកបកគលថាវិការដោះស្រាយអាការងារបន្ទាន់ពោះអាណិតជាងបញ្ញាប់គាត់អត់លុយអត់កាក់ហើយដល់អញ្ចឹងយើងយឺតគាត់ពីរថ្ងៃខ្ញុំអត់ចង់ឲ្យនៅយឺតលឹះនឹងទៀតទេឥឡូវនេះមកដោះស្រាយរឿងជាងរឿងអីឲ្យហើយមកវគ្គសិនហើយអាការបកគលផ្ទះបុកដកសរុបលបាយការណ៍ចាំយើងមួយថ្ងៃពីរថ្ងៃតាមក្រោយទៀតចាំឲ្យលោកយាយរៀបចំរួចរាល់សិនអញ្ចឹងឥឡូវចាំទៅជួបគ្នានៅអាកន្លែងទីតាំងផ្ទះថ្មីបន្តទៀតណាលោកយាយលោកតាអ៊ំពូមីងបាទហ្នឹងក៏មកឲ្យដឹងសាច់រឿងប៉ុណ្ណឹងសិនហើយទៅទស្សនាសកម្មភាពបន្តបន្ទាប់បាទជាមួយនឹងយើងខ្ញុំទាំងអស់គ្នានៅទីតាំងកន្លែងផ្ទះថ្មីបាទសូមអរគុណអញ្ចឹងទៅនោះខ្ញុំជូនពរគាត់ទៅបាទបាទលោកយាយបាទបាទនេះមកដល់កន្លែងទីតាំងផ្ទះថ្មីរបស់លោកយាយទីវណ្ណាបាទអានេះលបងដីពីមុនណានេះខាងនេះបាទលោកយាយនៅស្អាតបានផ្លែនេះហើយនេះកន្លែងដីសល់អញ្ចឹងទៅដីគេឲ្យគាត់នៅមែនប៉ុន្តែអាចដាំដុះឲ្យបានបាទឥឡូវនឹងបានផ្ទះហើយនៅហើយបាទអញ្ចឹងមកដល់ទីតាំងថ្មីបាទជំរាបសួរលោកយាយលពូអរគុណបាទពូបាទអុយកុយអង្គុយសិនណាលោកយាយបាទខ្ញុំមើលផ្ទះផ្លែបាទគាត់មកវារើអីវ៉ាន់ហត់នេះមិញទៅរើអារោងខាងនោះមកមានឈើមានស្លឹកមកអាចធ្វើផ្ទះបាយជាមើលយើងដាក់គាត់ឆ្នៃមើលបាទធ្វើផ្ទះបាយធ្វើរោងអីផ្ទះបាយនេះបានផ្ទះសបែងចិត្តឯងចិត្តសំរម្យបាទនេះមានមកជុំយើងមើលចិត្តទាំងអស់បាទឆ្វេងស្ដាំមុខក្រោយបានកង់វិញណាដាក់ដាក់ហើយខាងក្រោយនេះយើងមានទេសភាពបាទម្យ៉ាងដែរបាទទេសភាពតិចទៀតទៅមានក្លិនស្រូវក្លិនម្អមអីដុះបាទយើងមានវាស្រែវាស្រូវនៅខាងក្រោយនេះហើយមើលផ្ទះលោកយាយខាងក្រោយនេះយើងមានដើមនេះម្លប់ដើមពុទ្រាបាទបាំងម្លប់បាំងអីយើងធ្វើរោងបាយរោងអីខ្លះចឹងទៅហើយឥឡូវថ្ងៃនេះដែលខ្ញុំមកជួបលោកយាយមកខាងក្រោយក៏បានដែរលោកយាយនេះម្លប់លោកយាយបាទមកក្រោយលពូមកមកក្តៅបាទហើយតិចទៀតត្រូវតែញខប់ពូចខប់អីហើយលោកយាយដាំដុះបាទឥឡូវថ្ងៃនេះមកដោះស្រ័យការងារបន្ទាន់មកវគ្គសិនបាទដាំដុះបានបាទឲ្យហើយមកវគ្គលពូយាយអង្គុយនេះសិនសម្រាប់តិចសិនទៅរើអីវ៉ាន់រើអីមកអមាញ់ពងហត់បាទដោយសប្បុរសជនដែលជួយផ្ទះលោកយាយខាងទីក្រុងពោមណាគាត់ជួយកញ្ចប់មុន500ហើយនៅមានវគ្គបន្តទៀតដែលថ្ងៃដែលខ្ញុំបកគលផ្ទះខ្ញុំនឹងធ្វើលបាយការណ៍សរុបមានការជប់លៀងជូនលោកយាយក៏ដូចជាជាងពូពូដែលជាងជួយធ្វើអីមានរៀបចំបាយម្ហូបឬក៏យើងហៅថាធ្វើកិច្ចយកសេរីមង្គលមកបន្តិចមុននឹងបកគលផ្ទះចូលនៅផ្លូវការឥឡូវនេះយើងបដោះអសនសិនទេហើយត្រូវការចាត់ចែងអីផ្សេងផ្សេងតែសម្រាប់ថ្ងៃនេះគឺហត់បានហ្នឹងបាទសម្រាប់ថ្ងៃនេះគឺមកដោះស្រ័យអ្វីដែលនៅចំពោះមុខសិនបាទនៅចំពោះមុខគឺដូចដឹងស្រាប់អញ្ចឹងបាទគឺក្រោយពីការធ្វើផ្ទះឥឡូវផ្ទះរួចហើយអញ្ចឹងគឺអ្វីដែលនៅចំពោះមុខគឺបង្ហើយសម្រាប់ថ្លៃជាងហើយនឹងខ្វះសម្ភារៈខ្វះសម្ភារៈលោកយាយកាលហ្នឹងបានលុយអីឲ្យគេលោកយាយលុយខ្ញុំខ្ចីគេ70,000 70,000ណាចាអញ្ចឹងខ្ញុំត្រូវគិតអានឹងមុនសិនពីព្រោះខ្ញុំដឹង70,000វាមិនច្រើនទេតែសម្រាប់លោកយាយច្រើនព្រោះយើងអត់ណាលោកយាយខ្លាចចិត្តដែរគេលុយអ្នកលក់បាទយើងត្រូវតែអំបោគេសិនណាបាទត្រូវដោះអានឹងឲ្យហើយសម្រាប់ពូជាងគាត់មិនអ្នកបញ្ញាប់ទេប៉ុន្តែអត់មានទេបាទបាទអញ្ចឹងយើងត្រូវយល់ពីចិត្តពីអារម្មណ៍ដោយថាគាត់អាណិតគាត់ដែរគាត់មកជួយមកអីបាទអញ្ចឹងក៏អរគុណមែនទែនហើយលោកពូចាំជួយមើលហៅមើលឡានដីឲ្យគាត់មកឡានផងណាបាទឥឡូវនេះខ្ញុំចំណាយតែកញ្ចប់120សិន
អ្វីបន្តចាំខ្ញុំបោកដកតាមក្រោយខ្ញុំអត់តន់បញ្ចប់ការងារផ្ទះលោកយាយវណ្ណាហ្នឹង 100% ទេគាត់ថាផ្ទះយើងធ្វើរួចហើយប៉ុន្តែត្រូវមានលបាយការបន្តបន្ទាប់រហូតដល់ថ្ងៃដែលខ្ញុំជប់លៀងជូនលោកយាយនិងជូនជាងជាងដែលសប្បុរសជនគាត់ជំនួយបន្ថែមមកខ្ញុំនឹងបោកដកសរុបតាមក្រោយគាត់ឥឡូវនេះខ្ញុំចំណាយទាំងបាម៉ាហ្នឹងខ្ញុំសរុបជាត្រួសត្រាសសិនមានន័យថាការធ្វើផ្ទះគឺយើងបានកញ្ចប់លុយពីសប្បុរសជននៅខាងទីក្រុងពោធិ៍មនា500បាទហើយឥឡូវនេះខ្ញុំមានកញ្ចប់លុយពីលោកតាលឿងប៊ុនហើយនិងលោកយាយលឹមពូចបាទជាសប្បុរសជននិងកូនចៅគាត់ដែលរស់នៅខាងរដ្ឋ California សហរដ្ឋអាមេរិកបាទហើយនិងអ្នកមីងសុផល Pickett លោកពូ Ken Pickett ហើយនិងកូនប្រុសរបស់គាត់ឈ្មោះ Robert Pickett បាទដែលគាត់រស់នៅខាងរដ្ឋ Minnesota សហរដ្ឋអាមេរិកអញ្ចឹងគាត់រួមជាមួយនឹងលោកយាយ$120បាទបន្តិចទៀតខ្ញុំនឹងបញ្ជាក់ឡើងវិញថា120នឹងធ្វើអីឥឡូវនេះគាត់ខ្ញុំបញ្ជាក់បន្តិចថាផ្ទះរបស់លោកយាយបើយើងគិតទៅគឺយើងចំណាយលុយអស់តែ590ទេបាទ590លើកមុនយើងអស់500ណាលោកយាយណាហើយយើងគិតថាថ្លៃជាងខ្វះ70ហើយនឹងទិញសម្ភារៈខ្វះ20ទៀតអញ្ចឹងបូកទៅតែ590ទេប៉ុន្តែដោយសារអាលឹះហ្នឹងយើងទិញក្រែយើងចាក់ដីអីលំអអីផ្សេងផ្សេងក៏វាក្នុងលុយសប្បុរសជនដែរតែគាត់ថាបើផ្ទះហ្នឹងគេសួរថាធ្វើអស់ប៉ុន្មានគឺខ្ញុំអាចឆ្លើយថា590មានន័យថាសាច់ធ្វើផ្ទះ490ហើយនឹងជូនទៅលោកពូដែលជាជាងតាំងពីអ្នកគាត់ចំណាយពេលចូលមួយសប្តាហ៍ក្នុងការធ្វើហ្នឹងគឺ$100បាទ$100គ្នាគាត់ពីរនាក់មិនគ្រប់គ្រាន់ទេតែជាទឹកចិត្តដែលគាត់ជួយហើយយើងក៏លោកយាយក៏ជួយប៉ុណ្ណឹងលោកពូរៀបសួរលោកពូបាទមកបានជុំគ្នាមកលោកពូខាងណាសិនមកបំបាក់ទេតិចតិចអត់បាក់ទេបាក់តែមកអត់ទេមានក៏អត់ស្រួលគួយនោះតិចតិចអត់បាក់ទេមេរឹងតាខាងនេះអញ្ចឹងថ្ងៃនេះខ្ញុំគាត់មកបញ្ជាក់ថាមកប្រគ្រប់ថ្លៃថ្លៃខ្វះខាតជាងឲ្យហើយប៉ុន្តែនៅជួបគ្នាម្ដងទៀតណាលោកពូពូត្រូវជប់លៀងលើកទឹកចិត្តជូនបន្ថែមទៀតមានរៀបចំម្ហូបអាហារចាំមើលឲ្យរួចលោកយាយរួចបន្តិចខ្ញុំក៏រួចដៃបន្តិចឥឡូវនេះដោះអ្វីដែលបន្ទាន់សិនបាទអញ្ចឹង70មើលលុយខ្មែរប្រហែល28,000បាទអញ្ចឹងនេះលោកយាយ20លោកយាយរាប់មើល28,000រាប់សិនឲ្យហាក់ឲ្យរួចមកវែកវែកហើយអានិភ័យភ័យបាទបាយគ្រប់ហើយគ្រប់បាទគ្រប់ហើយលោកយាយបកលឲ្យពូពូជាងឲ្យគ្រប់ឲ្យហើយយើងហើយមកវែកមកវែកណាចាបាទហើយចាំជួយមើលឲ្យឡានដាក់ដីគាត់មកឡានហ្នឹងនឹងគ្រប់បាទអញ្ចឹងសុខបាយអម្បួរអញ្ចឹងជាខ្ញុំគេឲ្យដេកពេកខ្ញុំអត់ដេកទេស្រមិញនេះតាមបាទទុយ8ហ្នឹងណាចាខ្ញុំរយហើយចាំនៅជួបគ្នាមកវែកទៀតណាលោកពូណាហើយនេះនេះលុយមាញ់មាញ់70នេះ50ទៀត120 50ទៀតនេះខ្ញុំដកមួយមួយចេះហ្មងឲ្យលឿនឲ្យឲ្យយើងគិតគេហៅគិតក្បាច់ស្រីនេះ$20ដែលថាលោកលោកយាយខ្វះដៃសង្ស័យគេហ៎ខ្វះសង្ស័យខ្វះអីបាទ70,000ទេតែយើងថា8ទៅមិនក្នុងបាទបាទអានេះ20រៀលយាយបាទចាវាស្រួលកាត់ចាញ់ជាលុយឲ្យហើយនេះ30ទៀតទុកចាក់ដីចាក់ដីចាក់សិនយើងមានលុយហើយហៅគេដាក់ឲ្យឲ្យហើយទៅបាទឥឡូវមានន័យថា120ពីខាងលោកតាលឿងប៊ុនលោកយាយលឹមពូចសប្បុរសជនដែលគាត់នៅខាងរដ្ឋ California និងអ្នកមីងសុផល Pickett និងលោកពូ Ken Pickett ព្រមទាំងកូនប្រុស Robert Pickett នៅរដ្ឋ Minnesota ក៏រួមគ្នាមកបង្ក្រប់ការខ្វះខាត120ហ្នឹងបាទហើយកិច្ចបន្តទៅមុខបានតិចទៀតខ្ញុំមានជំនួយពីសប្បុរសជនតដែលគាត់ជួយកិច្ចចប់500នៅខាងពលមនាធ្វើផ្ទះហ្នឹងគាត់ឲ្យថវិកាខ្ញុំមកដើម្បីជប់លៀងជូនជាងជាងហើយក៏ដូចជាមើលការខ្វះខាតលើការទិញក្រែការទិញសូឡាហើយនឹងកិច្ចអីផ្សេងផ្សេងទៀតទិញគ្រាប់ពូជមានគ្រាប់អនុងគ្រាប់ស្អីដាំដុះអីចក្រីម្ទេសអីចឹងណាលោកយាយណាបាទអាហ្នឹងចាំយើងឲ្យរួចរាល់ពីថ្ងៃនេះសិនវាអត់បន្ទាន់ពេកទេឥឡូវដែលបន្ទាន់ហ្នឹងគឺខ្លាចលោកយាយខ្វះលុយខ្ចីគេហ្នឹងហើយនឹងខ្លាចលោកពូអត់នេះអត់បច្ច័យចាំពីដែរឲ្យយើងបានប្រើនេះសិនបាទអញ្ចឹងឲ្យអញ្ចឹងហើយចាក់ដីសិនណាណាលោកយាយណាបាទអញ្ចឹងគឺបានធូរចិត្តហើយឥឡូវសួរលោកយាយមើលលោកយាយធូរចិត្តនៅ
ខ្ញុំធូរចិត្តហើយខ្ញុំសប្បាយចិត្តហើយតែខ្ញុំមាននៅតែបញ្ហាជំងឺប្រចាំកាយទេការរស់នៅរបស់ខ្ញុំវាសប្បាយចិត្តនឹងចិត្តសប្បាយចិត្តនឹងលែងលិចលែងអីហើយអរគុណដែលលោកទាវដែលអ្នកសប្បុរសជននឹងជួយគ្រប់គ្រងខ្ញុំហើយទាំងលោកក្មួយជួយដឹកនាំពំយួរដែលគាត់នៅប្រទេសក្រៅខ្ញុំសូមជូនពរឲ្យគាត់មានសុខភាពល្អអាយុយឺនយូរដូចខ្ញុំក៏ខ្ញុំសូមឲ្យជាខ្ញុំជូនពរដែលញើសឈាមដែលលោកក្មួយដែលនៅស្រុកកាវលោកអ៊ំអីក៏ដោយសូមជួយអ៊ំស្រីបាទជាពិសេសលោកយាយលោកគាត់ចាស់ហើយដែលគាត់មានទឹកចិត្តជួយរំលោះទុកខ្ញុំឲ្យសូមឲ្យលោកយាយជាដែរលោកយាយលោកយាយលោកយាយលំពោចបាទជំងឺបៀតបៀនគាត់ទាំងអទាំងខ្ញុំអីក៏ខ្ញុំសូមឲ្យជាឲ្យខ្ញុំមានកម្លាំងកំហែងខ្ញុំនឹងដកដំចិញ្ចឹមជីវិតខ្ញុំបន្តទៅទៀតបាទសូមអរគុណយ៉ាងខ្លាំងទាំងក្មួយទាំងអូនអីហ្នឹងឲ្យមានយឺនយូរឲ្យមានបញ្ញារៀនសូត្រដើម្បីធ្វើការទៅមុខទៀតទាំងអគ្នាចា៎បាទសាធុសាធុបាទអឺលោកពូក្មួយសួរបន្តិចមកសុំលោកពូទាំងពីរក្មួយសួរបន្តិចបាទចឹងរួចលោកយាយមកចៅសុំឲ្យលោកពូបន្តិចមើលមកម្លែងហ្នឹងខ្ញុំសួរបន្តិចតែកុំអភ័យមើលបាទមកសួរលោកពូទាំងពីរបាទបាទខ្ញុំរាល់ថ្ងៃក៏ពេលខ្លះខ្ញុំមានដូចថាសប្បុរសជនគាត់អាណិតឃើញគ្រួសារចាស់ចាស់អីខ្លះត្រូវធ្វើផ្ទះធ្វើអីចឹងណាជាក់ស្ដែងដូចថាដូចលោកយាយវណ្ណាចឹងចាស់ប៉ុន្តែមិនមែនថាប្រកាសថានៅក្នុងភូមិហ្នឹងឯងនៅចិត្តយើងហ្នឹងវាមិនទៅណាឆ្ងាយក្នុងសង្កាត់យើងក្នុងអឺម្លងមកភូមិពីភូមិអីពីគ្នាចឹងណាបាទជិះ15 10នាទី20នាទីចឹងទៅប៉ុន្តែពេលខ្លះយើងក្នុងកញ្ចប់សប្បុរសធម៌ហ្នឹងបើយើងទៅជួលជាងគេចំណេះជំនាញឬក៏គេគិតពេញថ្លៃទៅយើងក៏វាត្រូវចំណាយលុយច្រើនហើយអញ្ចឹងខ្ញុំចង់សួរជាអារម្មណ៍យកបាល់លោកពូវិញបើករណីនៅចិត្តនឹងម្លងមកភូមិពីភូមិអីបើក្មួយចង់ចងក្រងជាក្រុមជាងជាមួយលោកពូថ្ងៃក្រោយក្មួយមានជំនួយដែលសប្បុរសជនក៏ថាឥឡូវក្មួយមិនបាត់ជនទៅធ្វើផ្ទះលោកយាយនេះឬក៏គ្រួសារនេះចិត្តនឹងតើក្មួយអាចសុំការសហការឬក៏តាក់ទងមកលោកពូគិតតម្លៃមួយសមរម្យដែលថាបន្ទានខ្លះមនុស្សចិត្តតាណាខ្លះហើយគិតពលកម្មឯខ្លះចឹងណាបាទហើយក្នុងកម្រិតណាដែលលោកពូអាចធ្វើកើតមិនមែនក្មួយដាក់សម្ពាធឬក៏បង្ខំថាផ្ទះហ្នឹងខ្ញុំឲ្យបានតែ100ឯងអត់ឯងក្មួយចង់ឲ្យលោកពូថាពូគិតសុំប៉ុណ្ណេះទៅអញ្ចឹងខ្ញុំថ្លឹងថ្លែងមើលកញ្ចប់លុយមកពីពូខ្ញុំត្រូវមានធ្វើផ្ទះ1 2ឯនៅចិត្តហ្នឹងទៀតដែរចឹងណាអត់ទេខ្ញុំអាចទទួលតែជួយគ្នាទៅវិញទៅមកណាបាទបាទទោះបីយ៉ាងណាក៏មិនអាក់អន់ចិត្តព្រោះយើងខ្ញុំវាមនុស្សធ្លាប់ដើរអត់មែនតែចេះជួយគ្នានឹងចេះជួយគ្នាបាទហើយតើតាមតម្លៃជាងគេផ្សេងផ្សេងគេអត់ទេទេបាទក្មួយដឹងតែគាត់យើងបាទបាទហើយដូចខ្ញុំវាចេះជួយគ្នាទៅវិញមកយកបនខ្លះយើងចិញ្ចឹមជីវិតជាងខ្លះអញ្ចឹងណាបាទយើងមានតែមានចិត្តជួយបាទបាននេះទៅបើថាបើឧទាហរណ៍ថាឥឡូវលោកពូឯកភាពក្មួយក៏នឹងចងក្រងជាធីមក្រុមមួយដោយថាតំបន់ហ្នឹងគឺឲ្យតែមានការធ្វើក្មួយនឹងជួនដំណឹងមកលោកពូដើម្បីក្មួយមកនាំលោកពូទៅមើលទីតាំងហើយយើងសិក្សាគ្នាត្រូវទិញអីត្រូវគិតម៉េចហើយបកគលការងារគ្នាធ្វើហ្មងហើយតាក់តងគ្នាយូរអង្វែងទៅថ្ងៃក្រោយបើមានការខ្វះសម្ភារៈខ្វះអីតាក់តងនឹងការធ្វើកៅអីចាំមើលក្មួយលៃផ្សព្វផ្សាយបន្តបន្តអញ្ចឹងណាពូឲ្យបានដោយសារខ្ញុំចង់គិតអញ្ចឹងទី1យើងបានជួយគ្នាលោកពូក៏បានបនក្មួយនេះក៏បានបនសប្បុរសជននឹងក៏បានបនហើយយើងជួយដល់អ្នកអត់ឲ្យបានមាក់បានផលបានផ្ទះសុបាយនៅចំណាយលុយកាក់ពូយើងធ្វើខ្ញុំជួយក៏ថ្ងៃក្រោយតើអ្នកសប្បុរសជននឹងក៏មិនមើលយើងផ្លែក៏បាទដោយលោកពូអីក៏មានណាក៏អត់ទាំងនៅដែរចា៎បាទមានតែផ្ទះបើអត់ដែរចា៎បាទលោកពូនេះក៏អត់ដែរហើយលោកពូនេះក៏មានផ្ទះសុបាយនៅក៏ផ្ទះអីយើងមិនទៅធំដុំអីបាទផ្ទះតូចបាទចាំមើលបើមានឱកាសវាយជួយរួចផ្ទះលោកយាយវណ្ណាហ្នឹងចាំមើលបើអត់សន្យាទេបើមានឱកាសចង់ទៅថតផ្ទះលពូទាំងពីរហ្នឹងឲ្យគេមើលតែបើផ្ទះលពូនេះផ្ទះពូនៅរោងនៅនេះចិត្តហ្នឹងហើយខ្ញុំបាទហ្នឹងទល់មុខគ្នានេះអីក្មួយអីទៅជាភៀលោកមុនទៅផ្ទះសាំងស្រីខាងឯណាអូផ្ទះមីងឈឺនៅក្រោយភូមិគេហ្នឹងហើយផ្ទះលពូនេះចិត្តហ្នឹងហ្នឹងឯងហ្នឹងបាទអូគេប្រាប់ខ្ញុំឲ្យសម្ភារតែថាគ្រួសារនេះក៏ប្របាកដែរតែកាលហ្នឹងមេឃភ្លៀងអត់បានសម្ភារហ្នឹងបាទអូចាផ្ទះហ្នឹងវាមកគេដែរហ្នឹងមកគេដែរតែអូយច
chăng nhom chăm ba này bộ cái năng kí nón nhom từ ông sấy đã đã ắt con cháu nơi hàng khỏi năng hay kí thắng miền tây mùi chất năng có ắt đai ba đập em toàn bàn từ thò đông mấy phliêng ba tới khan thòn ba chăng lệch như ngay chuột chăng ngay ai bắt tia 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 pu nơi đoàn ngay đi nè một tia tia năng hai tôm rồng ba nè nơi tại ai là pu nó có nơi tại ai thì ba chất năng miền nơi miền tây bà xong xong ta ra chui dân tư bà là càng ghê dân mình phơi cho bà mời bạn thay thay á nè bà ghê dân chè đó càng ghê dân ọt chè chè chui cái dịch dung nè bà viêm khó na sọc rõ chân mơm khơi dân bà chè chui nè ta chui dân nhắn á nè bà bà ta nói giờ tiện tôn chết chết năng ấy tư bà chết chết năng thớ nhưng mà do tập bộ nông sẵn cắt bà nông sẵn cắt bà trọng tao chăng ngày nay ban sờ bài chặt chờ này chăng lục dây lục ta ông phù miên ban sờ bài chặt thong tha tìm mối ban mở đọt sẻ càng nghe lục dây văn na ơi ruột mà vẹt sân chia tập chặt bò sập rạch chân hay sờ bài chặt tỷ pí cứ ban chọn cong cầm càng nghe chùm mối năng lục phù nè càng mồ tha nấy lục phù quạt miên tập chặt lo tục bài dược sập truộc sập sầm bát men bàn tay tập chặt cơ sao pháp bôn thong ca chui khnề thong ca chạy lời khnề cứ lo bập bênh nhom cờ rúp sở lãnh chống phố ca đại miên tật chất và tật lùi xong khăn bằng tay mên tên tớ cứ tật chất có xong khăn đại dường ruộm khăn bà sập rõ chốn gọt miên chìa cái chọp lùi máu dường khăn này có miên chìa cầm lăng bộ lực cam em xem nằm mây dường ruộm dường chui chạy rùm lời khăn bà thấy cho mơ bà càng nghe bà to thùm mốc có miền nằm nào ấy bài na tiết còn nâng ban ở khơi cam phiệp chưa bắt top top bộ nhóm thư thưa tre chấm nón pi tiết là không sừng cát tật đầy nấy ba cứ tre lục dây long vươn là hàng phun bằng nằm nâng mùi hay mùi tiết ở mùi tiết tre nâng phun cả lại cồn ba tre ôn chuyên chào ba nâng chạm mơ chạm sai nhầm mơ thật thơm mắt nhầm nâng tre tông tam chạm sai nằm bây giờ rùm nha chui ở lâu nấy nhầm đọt càng nghe tiết lục dây và ná ở chọc thì bố dương thơ vầy mối chui ở vầy mối cứ cái hào thác ở chọc chân chọc đàm cũng ơi tùm lẹp đáy nơi cái đào phơ chùm lón bơ chùm lón ở phót bố cung ở chùm lón hay tùm lẹp cái đào phơ từ đó với thật phụ thật chú rò mặt đài chẳng thơ ở phót đôi lục dây và ná chẳng sập rõ chân gặp chui máu ở miền tiết sử bệnh khoác khá là mồm mồm nhưng lây mà là mồm cực miền sử biên ở hà khá hãy chui cho cầm lăng chất có sự bố đâm từ năm đâm đâu ấy mồm mồm tư bờ lục dây u tế hóa nó bờ lục dây cọt chụp sờ chụp thua chụp a mình pẹp po năng sạch chậm thấy dân đâm ta nằm từ tại bờ lục dây cọt mình pẹp po này tế cọt thắt cọt anh chậm sạch bán anh nâng cầm nứt dục bó làm bay bạc cào cầm rai bạc cào chậm nó chậm ngoan chậm ấy tế tôi mà rồi bóc pi rồi bóc đặt trường đặt trục ấy khom đam chơi anh nâng chia dục bó xem hấp mình cả sẽ co bị chia bờ tu từ bà tại bờ lục dây thắng vậy phần này hay nhầm mình pẹp po năng cài chậm sạch ấy thế đam đặt tận năm thơ và năng rùa tam sầm mà chỉ vô có chặt đáy như nào lục dây ná anh năng tam tập chặt bao lục dây thế bà chẳng có chuyện nào cả này với nhom có độc bao côn bà từ đó sập rọ chôn chẳng khả năng năng cào bứt thế để sờ lạnh cho chặt bà tam dẹp nhom bà sầm bạt chôn thành để đòi chấm nuôi màu sập rọ chôn ở màu căn của sạp xem xen hay nhom có prang prang khna khna bờ miền cao khâu chôn khoa chở lọ ấy có miền tây cả chia sẻ phải tốt đại ba đời xa về khác mình bàn toàn về về lìa được gồm bàn toàn chết được gồm bàn cướp trung trôi qua ấy chẳng ná có chia sẻ phải tốt hay sai chết thay mà lòng tiếc cướp bỏ côn từ đó lục ta lương bôn nâng lục dây lâm po ba chết ti cướp chết ti sơn lan ba lục dây nâng lục ta nâng côn miền nam miền sập hòa picket lục pu khen picket nâng côn pro chào pro robert picket đại chia sập rạch chôn rồi nơi khang rạch california nơi khang rạch minnesota xã rạch amrit bằng cướp chấm nuôi thay vì ca mùi rồi mà pay đô la thay chiêng chặt sấp nâng song thay đại sang say sam rẻ mà pay cao sấp hay nâng tục chặt đây mùi lan sam sập tiệt chẳng mùi rồi mà pay đô la chui đo lục giấy ti và nà ba chẳng hai chấm ba cột cột ở côn nâng chun po chun bon tờ đo lục giấy lục ta chỉ biết xét lục giấy lâm po ba sôm ở lục giấy miên sọc phèp lo lục ta có đôi khnhi sôm miên sọc phèp lo hay lư thay lục giấy sọc phèp sôm mòm to miên chấm người chưa cắt ấy sôm mày phật bon thằng pe nấy chia đây chia hơi xây cơ sở anh ấy xong tới chui cắt phát đại nơi ruột kia chia thấy ác cơ sở bị ba môn môn cả lòng tới chưa cắt ấy cơ sôm mày sát bài là hai ba phật bị ruột kia chia thị chung ngư cài sáng hái chập tăng về bên tôi đứng tư gặp chun po đó nè mình sập hoa lục bù khe nè con pro độc bơ từng ngọc nè nhiệt mật
ទាំងអស់សូមឲ្យបានសុខសប្បាយធ្វើដំណើរទៅចិត្តទៅឆ្ងាយសុខសុវត្ថិភាពឆ្នះអស់មានសឹកសត្រូវគ្រប់ទិសទីទាំងអស់បាទសូមអរគុណសូមគោរពជម្រាបលាបាទ